ឧត្តមអភិសន្តិបណ្ឌិតកាសាឡបងជော့បញ្ជីកំណត់ទិរកតាមប្រព័ន្ធបច្ចេកវិទ្យាជាដំណើរឈានទៅរៀបចំការធ្វើអត្តសញ្ញាណប័ណ្ណតាមប្រព័ន្ធ Digital និងជួយបញ្ចប់ការខុសឈ្មោះឬតនន័យផ្សេងផ្សេងរបស់បុគ្គល ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមអភិសន្ទិបណ្ឌិតស.សុខាបានមានប្រសាសន៍ឲ្យដឹងថាបច្ចុប្បន្នក្រសួងមហាផ្ទៃនិងក្រសួងសុខាភិបាល បាននឹងគំពងសហគការគ្នាអនុវត្តសាឡបងក្នុងការចកបញ្ជីគណនាធិរុខតាមប្រព័ន្ធបច្ចេកវិទ្យាឌីជីថលឬអនឡាញការសាឡបងនេះជាជំហានថ្មីមួយទៀតនៃគំនិតទ្រង់តាមយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំរបស់សម្ដេចមហាពវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាខណៈបច្ចុប្បន្នការចកបញ្ជីគណនាធិរុខជាទូទៅបាននឹងគំងអនុវត្តតាមយន្តការប្របិញ្ញ័យឬចុះដោយដៃលើទ្រង់ក្រដាស់នេះឱកាសអញ្ជើញជាអធិបតីនៃពិធីបុណ្យ បញ្ចុះខណ្ឌសីមាព្រះវិហារវត្តចម្ពូរវណ្ណរៀមក្បាលទុនសောင်းស្ថិតនៅក្នុងភូមិក្បាលទុនសောင်းឃុំបន្ទាយឆ្មាស្រុកថ្មពို့ខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី16ខែមករាឆ្នាំ2024 ឯកឧត្តមអភិសន្តិបណ្ឌិតសောសុខាបានពន្យល់ងាយៗទៅកាន់ប្រជាពលរដ្ឋនឹងអង្គពិធីថានៅពេលទីរក់ត្រូវបានចុះបញ្ជីក្នុងប្រព័ន្ធ Digital គឺតនន័យនោះនឹងត្រូវបញ្ជូនភ្លាមៗទៅកាន់អគ្គនាយកដ្ឋានអតសញ្ញាណកម្មក្រសួងមហាផ្ទៃដើម្បីចេញលេខកូដអតសញ្ញាណទីរក់សម្រាប់ប្រើប្រាស់តាមដំរើការចាប់ពីពេលចុះបញ្ជីរហូតដល់មរណភាពប្រមុខក្រសួងមហាផ្ទៃកម្ពុជាបានមានប្រសាសន៍បន្ថែមទៀតថាបន្ទាប់ពីមានលេខកូដបញ្ជាក់កំណត់ហើយនោះនៅពេលធម៌ធាត់ដល់អាយុចុរៀនមេដាបៃដាឬ អ្នកជំនាញអាចប្រើប្រាស់លេខកូដនោះដើម្បីចោះឈ្មោះចូលរៀនជាការស្រាច់ហើយជាមួយគ្នានេះនៅពេលដែលគ្រប់អាយុធ្វើអត្តសញ្ញាណបានសង្ជាតិខ្មែរឬលិខិតស្នាមផ្សេងផ្សេងសម័យខ្លួនអាចប្រើប្រាស់លេខកូដនោះដើម្បីស្នើសុំសេវាតាមប្រព័ន្ធអនឡាញបានតែម្ដងបើតាមអាយ្យធម្មអភិសន្ទេបណ្ឌិតឧបនាយករដ្ឋមន្ត្រីគំរងឈានទៅចោះបញ្ជីកំណត់តាមប្រព័ន្ធឌីជីថលនេះនឹងជួយដល់ការបញ្ជាក់កំហុសខ្លះខ្លះពាក់ព័ន្ធនឹងឈ្មោះឬតន្នន័យបញ្ជាអត្តសញ្ញាណផ្សេងផ្សេង ដែលប្រជាពលរដ្ឋមួយចំនួនបានជួបប្រទះដូចជាការខុសឈ្មោះភេទឬថ្ងៃខែឆ្នាំកំណើតជាដើមដោយសារមន្ត្រីនឹងរៀបចំការងារនេះប្អိုက်លឺតនន័យដែលបានចុះបញ្ជីតាំងពីនៅជាតិទីរួ